មក hay tha mun nung thua ka operate te lơ RC toys RC drone helicopter RC high speed car sing sing គឺ ស្នើ សូម ឲ្យ បង បង ទាំង គ្នា ធ្វើ ការ អាន នៅ user manual នេះ ជា មុន សិន ដើម្បី ដឹង ពី របៀប ក្នុង ការ ប្រើ ប្រាស់ នៃ ឡាន នេះ របៀប ក្នុង ការ បញ្ជា របៀប ក្នុង ការ សាក ថ្ម ឲ្យ ជា ដើម បាទ អូខេ តោះ អញ្ចឹង ក្រៅ ពី manual នេះ គឺ យើង ទទួល បាន ឡាន នេះ មួយ បាទ ក្បាល ឡាន គឺ យើង ឃើញ ថ្ម ចំនួន 2 គ្រាប់ នៅ ខាង ក្រោម បាទ នៅ ខាង ក្រោម បាទ ហើយ ថ្ម របស់ វា គឺ មាន ទំហំ រហូត ទៅ ដល់ 4.8 វ៉ុល 300 មីលីអែម ម៉ោង បាទ ហើយ វា ជា ប្រភេទ ថ្ម សាស បាទ ហើយ ថ្ម នេះ គឺ មាន ចំនួន 2 ដូច ខ្ញុំ បាន ជម្រាប ជូន បង បង អញ្ចឹង ថ្ម មួយ គឺ យើង ដាក់ នៅ ក្នុង ក្បាល ឡាន ថ្ម មួយ ទៀត គឺ យើង ដាក់ នៅ ក្នុង កន្ទុយ ឡាន របស់ យើង កន្លែង នេះ បាទ ទី ដាក់ នៅ ក្នុង កន្ទុយ ឡាន របស់ យើង កន្លែង នេះ ហើយ សម្រាប់ ដុយ USB របស់ យើង គឺ ជា ដុយ USB មួយ ដែល យើង ដោត សាក ថ្ម បាន ទាំង 2 តែ ម្ដង មាន ជា ប្រភេទ ដុយ ភ្លោះ បង បង អ្នក នេះ បាទ ជា ប្រភេទ ដុយ ភ្លោះ បាទ គេ design មក សម្រាប់ ឆ្នាំង សាក មួយ គឺ សាក បាន ថ្ម 2 តែ ម្ដង បាទ អញ្ចឹង សម្រាប់ លក្ខណៈ សម្បត្តិ របស់ វា គឺ ល្អ មែន ទែន បាទ អូខេ ទៅ ទៀត យើង នឹង ធ្វើ ការ ពិនិត្យ មើល ទៅ លើ ការ ដំឡើង ទាំង អស់ គ្នា បាទ អរគុណ